បងដឹងអត់ថាថ្ងៃខ្ញុំជួបសំណួរអីគេច្រើនជាងគេបំផុតអត់សំណួរច្រើនជាងគេបំផុតបងប្អូនតែតែសួរថាបងដូងបងបាញ់ថ្នាំស្អីបានវាល្អស្លឹកខៀវម៉ងម៉ងហើយផ្លែជាប់ឆ្អាតអញ្ចឹងណាសំណួរបងប្អូននេះគឺបងប្អូនគឺគិតខុសហើយខ្ញុំអត់មានបាញ់ថ្នាំអីទេភាគច្រើនគឺខ្ញុំដាក់ជីបងប្អូនដាក់ជីសំប៉នជីពីក្រោមណាជីនឹងទឹក ថ្នាំខ្ញុំបាញ់តិចតួចទេខ្ញុំបាញ់ពីច្រើនខ្ញុំបាញ់តែកាល់ស្យូមជំនួយក្តាប់នេះតិចតួចទេហើយបើស្លឹកក៏ខ្ញុំអត់ដែរបាញ់ដែរស្លឹកដូងខ្ញុំណាបងប្អូនឃើញតែវាខៀវងឹតអញ្ចឹងឃើញថាល្អអញ្ចឹងខ្ញុំអត់ដែរបាញ់ថ្នាំទេទោះខ្ញុំលក់ថ្នាំក៏ដោយខ្ញុំមិនចេះខកតែខ្ញុំអត់បាញ់មែនល្អដោយសារខ្ញុំដាក់ជីហើយនឹងទឹកហើយបើផ្លែវិញបងប្អូនឃើញហើយលក់ហើយមិនតែខ្ញុំចេះតែថាគឺគ្រប់ដើមហ្មងគឺមានគ្រប់ដើមហ្នឹងបងប្អូនខ្ញុំមានអត់គឺអត់បងប្អូនមើល។